ណែលបណាបើមិនចង់ឈឺចាប់រឿងស្នេហា ស្ដាប់3ចំណុចនេះ1មនុស្សប្រុសជិះឡានអាចស្រឡាញ់ស្រីជិះម៉ូតូតែបើមនុស្សស្រីជិះឡានវិញមិនងាយស្រឡាញ់ប្រុសជិះម៉ូតូទេ តើលុះ 2ប្រាក់ខែ150កុំតន់ចង់មានស្នេហាអីប្រើដៃក៏វាស្រួលដែរ3ពាក្យចាស់លោកពោលថាខ្លួនទៀបកុំតោងដៃខ្លីកុំឈូងស្រវ៉ាអោបភ្នំ តើលុះ អើយខ្ញុំស្មានតែស្ដាប់ហើយបាត់ឈឺចាប់តែអានេះខ្ញុំស្ដាប់ហើយឈឺចាប់គុណនឹង10ហ្មងអាជីអូនឯងត្រូវចាំថាជាតិនេះបងមិនអាចរស់គ្មានអូនទេ អញមិនជឿ បងមិនអាចរស់គ្មានអូនទោះរូបបងសូនក៏បងព្រមដែរស៊ូស្លាប់ទៅចុះឲ្យតែបានជួបមាន ពូ ស្នេហ៍ ពូកាត់អីគេហ្នឹងពូ ក្មួយអើយក្មួយពូឈឺចាប់រឿងស្នេហាក្មួយ ពូពូអញទៅឈឺចាប់រឿងហ្នឹងធ្វើអីមនុស្សស្រីនៅលើលោកហ្នឹងមកកណោ ពូដឹងថាមកកណោប៉ុន្តែពូរកមនុស្សស្រីដែលស្រឡាញ់ពូជាពូអត់បានទេគេស្រឡាញ់លុយគេស្រឡាញ់ឡានហើយពូគ្មានសមត្ថភាពឯណាទៅរកលុយរកឡានអីគេទេក្មួយ អូបើខ្ញុំជាមនុស្សស្រីហ៎ពូខ្ញុំស្រឡាញ់មនុស្សប្រុសណាដែលគាត់មានការងារធ្វើត្រឹមត្រូវហើយគាត់មានចិត្តស្មោះខ្ញុំមិនដែលខ្វល់ខ្វាយរឿងលុយហ្នឹងទេ ហ៎មែនអត់ក្មួយ ចា ហើយចុះប្រពន្ធពូបានអត់ចុះ បានតាពូធ្វើការសន្តិសុខមានអីអត់ល្អហើយសម្រាប់ពូក៏បានមានតែអាក្រក់អី អូឥឡូវចេះទៅចឹងអឺក្មួយមាន Facebook អត់ពូអាចសុំ Facebook ក្មួយបានអត់ ហេ តើលុះ អាចចង់បាន Facebook យក Facebook អញ ហើយវិធីលោកឯងខ្ញុំសុំ Facebook ក្មួយនេះតា អើវាកូនអញអានេះដេញមិនទៅមែនដូចចកអញ្ចឹងបី អី ហីស្អីកូនអញ ចង់បានន័យថាក្មួយនេះកូនសង្សារចាប់របស់ខ្ញុំនឹងមែន អើ តើលុះ លោកឯងអើអញជឿចាប់គុណនឹងមកប្តីហើយ យីអានេះវាស្រឡាញ់រត់តែគេអញ្ចឹងគេស្អាតគេហាយសូគេមានអញ្ចឹងហើយតាំងថាឈឺចាប់បើស្រឡាញ់តែមួយម៉ាក់ម៉ាក់ដឹងអីចឹងអា level គីឡូស្មើគ្នាមិនព្រមស្រឡាញ់ទេយី បងអើយ ម៉ែម៉េចមើលឯងអីអត់ទាន់អស់ចិត្តទៀតហ៎ អត់ទេបងខ្ញុំគិតថាខ្ញុំអត់ចង់ធ្វើការងារសន្តិសុខទៀតទេខ្ញុំចង់ធ្វើអ្នកបើកឡានឲ្យបងបានអត់បង អីអានេះមកលៀន IQ មែនណាស្រឡាញ់ប្រពន្ធអញមិនបានមកស្រឡាញ់កូនអញស្រឡាញ់កូនអញមិនបានមកសុំអញធ្វើអង្គរៈបើកឡានឲ្យ ខ្ញុំសន្យាថាខ្ញុំអត់ប៉ះពាល់កូនបងឯងអត់ប៉ះពាល់ប្រពន្ធបងឯងទេគ្រាន់តែថាខ្ញុំចង់នៅចិត្តចឹងណា អើបើអញ្ចឹងអត់អីអញ្ចឹង បាទ យើងកំពុងតែខ្វះអង្គរៈអ្នកបើកឡានផងកូនហឹមគ្រាន់បានជូនកូនឯងទៅរៀន បាទ អើអត់អីទេឥឡូវមកធ្វើការជាមួយនឹងខ្ញុំក៏បានដែរ អូអូធ្វើខ្ញុំខ្ញុំចេះបើកឡានតា អាចេះបាត់ឡើងរត់តែល្អ បាទ អើមកយក អាឡាននេះបងតំទិញហ៎ តំទិញតំទិញហ្នឹងមកវាខ្វះអ្នកបើកឡានខ្វះតកងឡាននេះ អូម៉ូដែលអីគេបងឡានហ្នឹង អូអានេះគេហៅថា Hyundai Costin អូខ្ញុំមើលតាម Facebook ឃើញហ្នឹងឡាននេះល្បីហើយអារបៀបគេជិះលក្ខណៈគ្រួសារក្រុមការងារឬមួយក៏របៀប business ខ្លះអីគឺត្រូវតែម្ដងបង អីស្គាល់ business ខ្លះទៀតអានេះ អេខ្ញុំមានអត់ណាបងធ្វើការងារសន្តិសុខប៉ុន្តែរឿង digital តាមដានអីគឺខ្ញុំច្បាស់ណាស់នេះហ៎ digital អីណាទៀតតែដឹងតម្លៃវាអត់ចុះ តម្លៃវា40000ជាង អីឈិចអី ហើយស័កសមណាស់ដូចបងនេះធ្វើការងារពាក់អាវក្រសេអញ្ចឹង business ខ្លះយើងជិះនេះយើងអង្គុយអាកន្លែងកៅអីគេនេះចេញមករបៀបដូចយើងអង្គុយលើកៅអីយន្តហោះអញ្ចឹងណាវា comfortable ហ្មងណា អី comfortable ទៀត អត់ទេបងខ្ញុំតនេតនេក្រៅពីកឹបស្បុតម៉ូតូខ្ញុំរៀនអង់គ្លេសខ្លះដែរបាទបាទបាទ អត់អីទេឥឡូវចូលទៅក្នុងឯង បាទ ការងារឆាប់យល់ហ្នឹងមានកំណើតហ៎ បាទអូស្អាតណាស់ឡានក្នុងក្តីសម័យទីបំផុតទោះបីជាមិនមែនជាឡានខ្ញុំតែខ្ញុំអាចបើកឡាននេះបានហើយ បងប្អូនទាំងអស់គ្នាដឹងអត់ថារថយន្ត Hyundai Costin នេះគឺថាកប់សេរីតែម្ដងសម្រាប់តម្លៃវិញណាត្រឹមតែ40000ដុល្លារទេហើយមានកាមេរ៉ា360ដឺក្រេនៅពេលបងប្អូនធ្វើដំណើរទៅមុខឬមួយក៏ទៅក្រោយអាយ៉ែអីគឺថាងាយស្រួលមើលតែម្ដងនិយាយទៅគឺយើងអាចមើលឃើញមួយតួឡានពេញតែម្ដងណាបងប្អូនហើយមិនតែប៉ុណ្ណោះគឺខ្ញុំស្រឡាញ់ទៅលើកៅអីនេះតែម្ដងណាបងប្អូនបាទសម្រាប់កៅអីនេះគឺថាបែប business ខ្លះបងប្អូនរបៀបទៅធ្វើការទៅជួបជុំមិត្តភ័ក្តិអីគឺថាជជែកការងារអីនៅកៅអីនេះបាននិយាយទៅគឺថាមានផាសុកភាពតែម្ដងបីដូចជាយើងជិះកៅអីយន្តហោះអញ្ចឹងណាបងប្អូនហើយអ្វីដែល ដែលពិសេសនោះគឺថាមានកៅអីក្តៅត្រជាក់ពេលដែលបងប្អូនចង់ម៉ាសាអីយើងដាក់ក្តៅក៏បានត្រជាក់ក៏បាននិយាយទៅគឺថាមកអេមតែម្ដងហើយសម្រាប់ទ្វារវិញគឺថាបើក auto ទាំងសងខាងបងប្អូនចង់ឲ្យតកង់ចុចបើកឲ្យក៏បានដែរឬក៏បងប្អូនអាចបញ្ជាតាមសោក៏បានដែរនិយាយទៅគឺថាអេមតែម្ដងហើយសម្រាប់ផ្នែកនៅខាងក្នុងវិញគឺថាធំទូលាយជាដំបូងគឺបងប្អូនអាចឃើញហើយគឺថាការ design របស់គេគឺថាស្អាតតែម្ដងមិនថាចង្កូតមិនថាតាប្លូអីគឺថាមើលឃើញស្អាតណាស់ហើយសម្រាប់អេក្រង់វិញបងប្អូនឃើញគឺថាធំស្អាតបងប្អូនអាចមើលជាមួយនឹង option ក៏ដូចជាកាមេរ៉ាអីផ្សេងៗគឺថាមើលទៅឃើញច្បាស់ធំទូលាយតែម្ដងហើយសម្រាប់ប្រព័ន្ធសាកថ្មទូរស័ព្ទឥតខ្សែវិញគឺថាខាងមុខក៏មានខាងក្រោយក៏មានហើយយើងមានទាំង USB Type C ទៀតនិយាយទៅគឺថាឡាននេះគឺថាមានគ្រប់ស៊េរីតែម្ដងហើយសម្រាប់ប្រអប់លេខប៊ូតុងចុច auto ណាបងប្អូនបាទនិយាយទៅប្រអប់លេខគេនេះអត់មានទាញទេគឺថាចុចទៅតែម្ដងបងប្អូនចង់ចុច D គឺយើងទៅមុខចង់ចុច R គឺយើងទៅក្រោយអញ្ចឹងណានិយាយទៅគឺថាចុចយកតែម្ដងទំនើបណាបងប្អូនហើយសម្រាប់ដំបូលវិញគឺថាដំបូលកញ្ចក់ពីរតង់ណាបងប្អូនអាចបើកខាងមុខក៏បានខាងក្រោយក៏បានពេលដែលបងប្អូនចង់ទៅដើរលេងនៅកំពង់សោមសៀមរាបអីបងប្អូនបើកតែដំបូលមកយើងអាចក្បាលឡើងទៅលើតិចមកគឺថា fresh តែម្ដងបងប្អូនបាទឈៀលឈៀលតែម្ដងហើយអ្វីដែលពិសេសនោះដូចបងប្អូនបានឃើញអញ្ចឹងនៅក្នុងឡាននេះគឺថាមានអេក្រង់កំសាន្តពីហុមុខងារគឺថាទំហំ10.4អ៊ីងឯណោះមាន Apple CarPlay និង Android Auto ទៀតងាយស្រួលឲ្យបងប្អូនប្រើប្រាស់អញ្ចឹងណាបងប្អូនហើយសម្រាប់បងប្អូនដែលគាត់ចង់រករថយន្ត Hyundai Costin នេះគឺបងប្អូនអាចអញ្ជើញមកទស្សនាឬមួយក៏មកបើកបរសាកល្បងបាននៅ showroom ដោយផ្ទាល់ដែលមានទីប្រឹក្សាផ្នែកលក់រីករាយស្វាគមន៍បងប្អូនជានិច្ចណាបងប្អូនសម្រាប់បងប្អូនដែលគាត់ចង់សាកសួរព័ត៌មានបន្ថែមឬមួយក៏តម្លៃអីបងប្អូនអាចធ្វើការតាក់ទងតាមលេខទូរស័ព្ទនៅខាងក្រោមឬមួយក៏បងប្អូនអាចធ្វើការតាក់ទងតាម page នៅខាងក្រោមនេះក៏បានដែរ។